បងប្អូនណាឃើញព័ត៌មានខាងកូរ៉េគេចោះផ្សាយហើយយើងហួសចិត្តយើងសង្ហាក់ចិត្តយើងអាណិតជាតិយើងមែនទែនណាវាអត់មានពាក្យអីនិយាយក្រៅពីចង់សួរថាតើស្នាដៃដឹកនាំប្រទេសរបស់អស់លោកហ្នឹងវាល្អដូចអាត់យ៉ាងហ្នឹងទៅឬក៏វាយ៉ាងម៉េចស្អុយអាលួយឥឡូវបងប្អូនស្អុយអាលួយពេញពិភពលោកបរទេសណាគេចង់មកលេងកម្ពុជាណែឯងចង់ធ្វើពលានចន្ហោះធំជាងដៃជោមរដកស្អីហ្នឹង100ដងទៀតក៏គ្មានទេសចរមកដែរបើការដឹកនាំប្រទេសរបស់អ្នកប្រកបទៅដោយភាពអវិជ្ជារបៀបហ្នឹងអាណិចអធមបងប្អូនជាតិយើងមិនដឹងថាពេលណាទៅយើងប្រសើរឡើងបើប្រជាជនយើងមួយចំនួនគាត់នៅប្តេកផ្ដួលនៅជឿជាក់លើថ្នាក់ដឹកនាំណាឥឡូវអាសៀមវាយប៉ោងខោចិនវាយលៀនភ្នែកយួនទាត់ផងផោមដាក់ផងក៏យើងនៅតែជឿជាក់រដ្ឋាភិបាលណាដូចថ្ងៃនេះអីនៅតំបន់នងច័ន្ទអីសៀមកំពុងតែផ្សាយផ្ទាល់បងប្អូនខ្ញុំសេវីដេអូទុកហើយហើយតែខាងយើងគឺអត់មានប្រតិកម្មអត់ឃើញផ្សាយណាមួយទេយកព័ត៌មានមកពីស្រុកសៀមមកថាគេនឹងគឺផ្សាយព័ត៌មានពិតរូបភាពចាស់អញ្ចឹងទៅណាឥឡូវងាកមករឿងចាប់ចម្រិតនឹងវិញតទៅទៀតសួរថាតើឯណាទៅចំណាត់ការបរដ្ឋាភិបាលទៅលើពាក់ព័ន្ធនឹង scammer ទាំងអស់ហ្នឹងមុនសង្គ្រាមផ្ទុះ